ម៉ូតូបុករថយន្តកំពុងថយរងរបួសធ្ងន់ស្រាល3នាក់យុវជន3នាក់បានរងរបួសធ្ងន់ស្រាលក្នុងនោះមានម្នាក់បានបាក់ជើងគ្រាដែលជិះម៉ូតូដុកគ្នាក្នុងល្បឿនលឿនហើយចូលទៅបុករថយន្តដែលកំពុងតែថយហេតុការណ៍នេះកើតឡើងកាលពីវេលាម៉ោង9យប់ថ្ងៃទី19កក្កដាម្សិលមិញនៅតាមបណ្ដោយផ្លូវជាតិលេខ2ស្ថិតនៅក្នុងសង្កាត់ចក្រីលើខណ្ឌមានជ័យតាមប្រភពព័ត៌មានដែលឃើញហេតុការណ៍ថាមុនពេលកើតហេតុគេឃើញយុវជន3នាក់ជិះម៉ូតូស៊ុយសុគីស្មាស់ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ1AU4289ដូចគ្នាយ៉ាងលឿនពីខាងត្បូងទៅជើងគណៈដល់ចំណុចកើតហេតុដោយខ្វះការប្រុងប្រយ័ត្នក៏បុករថយន្តមួយគ្រឿងដែលកំពុងថយបណ្ដាលឲ្យដួលរបួសរណុករណែលធ្ងន់ស្រាលតែម្ដងក្រោយកើតហេតុសមត្ថកិច្ចមូលដ្ឋានបានចុះដល់កន្លែងកើតហេតុនិងបានសហការជាមួយនឹងកម្លាំងជំនាញធ្វើការវាស់វែងយករថយន្តនិងម៉ូតូទៅរសាទុកនៅអត្តការដ្ឋាននគរបាលខណ្ឌមានជ័យចំណែកអ្នករងរបួសត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យ